បាទជំរាបសួរប្រិយមិត្តយើងទាំងអស់គ្នាករណីភ្ញាក់ផ្អើលមួយដោយអឺរថយន្តបាទជាច្រើនគ្រឿងបានបុកគ្នាបាទរងការខូចខាតធ្ងន់ធ្ងរខ្លាំងមែនទែនបាទសភាពជាក់ស្ដែងនៅត្រង់ចំណុចទីតាំងកន្លែងកើតហេតុនេះយើងឃើញថាមានការភ្ញាក់ផ្អើលបាទយ៉ាងខ្លាំងទៅដល់សំណាក់បងប្អូនប្រជាពលរដ្ឋដែលនៅម្ដុំហ្នឹងហើយនឹងអ្នកដែលធ្វើដំណើរតាមដងផ្លូវឥឡូវនេះសមត្ថកិច្ចមើលឃើញថាទំហំនៃការខូចខាតនេះធ្ងន់ធ្ងរខ្លាំងបាទរហូតទៅដល់4គ្រឿងមិនដឹងថាត្រូវចរចាយ៉ាងណាទៅយ៉ាងណីទេបាទអញ្ចឹងមានការបាញ់ថ្នាំដើម្បី អាចនឹងយករថយន្តបញ្ជាបាទនៃការកកស្ទះវាចេញពីចំណុចទីតាំងកន្លែងកើតហេតុសិនក៏មិនដឹងដែរណា ណាស់បង បាទយើងឃើញហើយទំហំនៃការខូចខាតនេះគឺវាច្រើនមែនតើបាទរហូតដល់ថ្នាក់4គ្រឿងហើយនោះសម្រាប់រថយន្ត ណាស់ណាបង បាទអត់ទាន់ដឹងថាខាងណាបុកខាងណីទេបាទយើងឃើញបន្តគ្នាមកពីច្រើនអញ្ចឹងតែម្ដងបាទទំហំនៃការខូចខាតគឺសុទ្ធតែធ្ងន់ធ្ងរបាទសភាពជាក់ស្ដែងម៉ាស្ដានេះអឺមកល្មមជាងគេប៉ុន្តែសេរីទំនើបជាងគេបាទអញ្ចឹងទំហំនៃការខូចខាតនៃការជួសជុលយើងមិនដឹងថាតើតម្លៃនៃការជួសជុលយ៉ាងម៉េចអីយ៉ាងម៉ាទេបាទហ្នឹងនៅខាងនេះមុខគេណាបាទម៉ាស្ដាពាក់ស្លាកលេខភ្នំពេញបាទ2 AG 61និង19បាទរងការខូចខាតផ្នែកខាងក្រោយខាងមុខអត់អីទេខាងមុខអត់អីទេបងត្រូវតែខាងក្រោយ អត់បានមើល អូតែអាពេលហ្នឹងអត់យើងអត់មានអីពីមុខដែរបងណា មានម៉ូតូដែរ អូ គាត់ប៉ះតិចហ្នឹងក៏សុំទៅ អូប៉ះតិចទៅក៏សុំទៅមុនទៅ បាទបងឈប់ទៅវាអត់ជ្រុលដែរជ្រុលខ្លាំង អូអាហ្នឹងបើសិនជាគេបុកពីក្រោយមកខ្លាំងបាយបុកម៉ូតូត្រូវដែរខ្លាំងហ៎អាចនឹង នេះគឺខ្លាំងដោយសារខ្ញុំដាក់ពេហ្នឹង អូបាយដាក់ពេលហើយផងយើងផងប្រយ័ត្នស្រាប់ហើយហើយ ឈប់ស្តុបហើយហ្នឹង បាទឥឡូវនេះយើងឃើញហើយជាក់ស្ដែងនៅត្រង់ចំណុចកន្លែងការថែបងប្អូនគាត់ថាគាត់ជប់តបហើយគាត់ក៏ដាក់ពេលប្រយ័ត្នហើយស្រាប់អស់ហើយបាទអញ្ចឹងម៉ូតូខាងមុខគាត់ហ្នឹងគឺត្រូវមិនតិចទេក៏ទៅមុនទៅបាទអញ្ចឹងអ្នកដែលបន្ទាប់ពីគាត់នេះក៏សិតតែធ្ងន់ដូចគ្នាបាទសម្រាប់ប្រជាជនព្រោះនេះក៏រងការខូចខាតបាទសភាពនៃការខាងមុខនេះគឺធ្ងន់ធ្ងរដែរហើយចំណែកឯខាងក្រោយនៃរថយន្តរបស់គាត់គឺប្រភេទ Mazda នេះខូចខាតដូចជាកាងបាទហើយ អាត្រូវតាណាតណៃខ្លះទេបាទយើងមើលអត់អស់ទេណាបាទហើយរថយន្តព្រុសនោះក៏ខូចខាតបាទបាទសំណំដូចគ្នាផងដែរបាទសម្រាប់អឺករណីខាងលើនេះបាទរថយន្តព្រុសនេះខូចមុខផងខូចខាងក្រោយផងហើយមួយគ្រឿងនេះទៀតគឺខូចផ្នែកខាងមុខបាទគឺកពិតបាទរួញជាប់ពីខាងក្រោយគូតរថយន្តព្រុសមួយគ្រឿងទៀតតែម្ដងណាបាទហើយនេះរថយន្ត Highlander នេះក៏រងការខូចខាតដូចគ្នាផងដែរបាទដូចឃើញសភាពជាក់ស្ដែងបាទនៅត្រង់ចំណុចនៃទីតាំងកន្លែងកើតហេតុនេះ បាទឥឡូវសមត្ថកិច្ចអត់ទាន់ឲ្យភិគីណាទៅណាទេចរចាគ្នាបើសិនជាអាចចរចាសិនបាទចរចាមិនបានចរចាសិនណាព្រោះឲ្យច្រើនគ្រឿងណាបាទមិនដឹងថាទុកតាណាតណីអីយ៉ាងម៉េចយ៉ាងម៉ាព្រោះច្រើនរហូតដល់ថ្នាក់4គ្រឿងហើយហើយចំណុចទីតាំងកន្លែងកាត់ហេតុនៅលើផ្លូវភ្នំពេញហាណូយប្រិមត្តទូទាំងជនយើងទាំងអស់គ្នាបាទនឹងស្តុប92នឹងតែម្ដងបាទផ្លូវភ្នំពេញហាណូយបាទស្តុប92ដែលក្នុងទឹកដីខណ្ឌសែនសុខរាជធានីភ្នំពេញ បាទយ៉ាងណាមិញជុំវិញករណីខាងលើយើងអត់ដឹងថាតើខណៈពេលដែលការហេតុហ្នឹងឧបសគ្គហ្នឹងយ៉ាងម៉េចបានជារហូតដល់ថ្នាក់បុកគ្នាធ្ងន់ធ្ងរបែបហ្នឹងណាបាទយើងមើលសភាពរថយន្តព្រុសមួយគ្រឿងពណ៌ទឹកប្រាក់ហ្នឹងគឺធ្ងន់ជាងគេតែម្ដងបាទចំហៀងផងខាងក្រោយផងបាទខាងមុខផងព្រុសពណ៌ក្រហមហ្នឹងក៏ធ្ងន់ដូចគ្នាដែរបាទម៉ាស្ដាត្រូវខាងក្រោយមកល្មមដែរទេបាទហើយមានម៉ូតូមួយគ្រឿងទៀតនោះតាមបញ្ជាក់ពីបងប្រុសដែលបើករថយន្តម៉ាស្ដាណាគាត់ថាមានម៉ូតូមួយគ្រឿងទៀតគាត់ថាដោយសារតែរថយន្តរបស់គាត់នេះគឺដាក់ពេហើយដល់ពេលអញ្ចឹងគាត់ប្រុងប្រយ័ត្នហើយអីអញ្ចឹងណាបាទពេលដែលឈប់ស្តុបអញ្ចឹងពេលដែលមានគេបុកគាត់មកពីក្រោយទៅក៏ស្ថានភាពរុញរថយន្តគាត់អត់អាចទៅមុខបានខ្លាំងបាទអញ្ចឹងអឺម៉ូតូត្រូវមិនតិចទៅបាទអញ្ចឹងខាងម៉ូតូគាត់ខ្ជិលវែងឆ្ងាយក៏ខាងម៉ូតូក៏ទៅមុនទៅបាទឥឡូវសមត្ថកិច្ចវាស់វែងយកមធ្យោបាយបាទទាំងអស់ហ្នឹងយករថយន្តណាដែលអាចបើកបានគឺយកអែបចូលខាងសិនបាទដើម្បីបញ្ជានៃការកកស្ទះនិងអឺបាទចង្អៀតផ្លូវផងណាបាទនេះមួយគ្រឿងទៀត ការបើកបរយើងមិនដឹងថាគាត់បើក បាទនេះឥឡូវព្រុសពណ៌ក្រហមនេះមិនដឹងថាតើអាចកើតកើតយើងចាំមើលមើល ក៏គាត់អែបខាងសិនដែរបាទឬរកការ បាទព្រោះអីសមត្ថកិច្ចធ្វើការបាញ់ឆ្នាំហើយអស់ហើយបាទមន្ត្រីជំនាញចរាចរណ៍ យើង Highlander នេះគឺពិតការខាងក្រោយបែកជាខាងក្រោយបាទហើយចំណែកឯរថយន្តកង ងុនជាងគេតែពណ៌ទឹកប្រាក់ហ្នឹងទេតែមិនដឹងថាអាចបើកកើតមិនកើត ពណ៌ទឹកប្រាក់គឺរថយន្តបង្កហ៎បាទតែបាទបើមុខរះរហូតដល់បាទ បាទយើងឃើញកន្លែងកើតហេតុហ្នឹងមានខ្មែរផងមានចិនផងតែមិនដឹងថាយ៉ាងម៉េចអីយ៉ាងម៉ាទេបាទខាងណាបកខាងណាមិនបកទេ ការ ដែលឃើញថាទំហំនៃការខូចខាតនេះគឺច្រើនបាទរហូតដល់4គ្រឿងទៅហើយ បាទឥឡូវឡានពីរនេះគឺស្អិតជាប់គ្នា ពីរនេះជាប់គ្នាខ្លាំង បាទសម្រាប់អាព្រុសហើយដល់អាព្រុសនេះអូអូអូ ក្រោយទៅថាយកឡង ជាប់កាងបាទកាងអាព្រុសនោះគឺជាប់កាងអឺគូតខាងក្រោយអាព្រុសពណ៌ក្រហមនេះ ចិនបងប្អូនចិន បាទមិនដឹងថាជាចិនឬមួយក៏អីតែសមត្ថកិច្ចក៏តន់ឲ្យទៅណាព្រោះមើលទៅសភាពប្រជាជនមួយគ្រឿងនេះគាត់ជាអ្នកបកមើលទៅណាបាទព្រោះដំណោះស្រាយនេះគឺវាច្រើនរហូតដល់4គ្រឿងឯណោះ 4គ្រឿងច្រើនដែរពូណាបាទ ហើយឡានគេសិតតែតម្លៃម៉ឺនម៉ឺនមានរយណាដូចម៉ូតូយើង បាទទីពិតឥឡូវគឺការចរចាមិនទាន់ឃើញជាលទ្ធផលអីទេដោយសារតែកម្មវិធីការខូចខាតខ្លាំងដែររថយន្តតូចតាព្រុសក្រហមនេះធ្ងន់ វាសំខាន់ជាប់គ្នាហ្នឹងហើយដោះកម្ចីហ្នឹងណា តាខាងក្រោយហើយចំណែកឯអព្រុសខាងពីរនេះគឺពុទ្ធងណា Highlander ពិតការ បាទហើយទិសដៅរបស់ពួកគាត់ហ្នឹងពីកើតម៉ាលិចបាទតាមបណ្ដោយផ្លូវ92បាទពីកើតម៉ាលិចមកដល់ត្រង់ចំណុចទីតាំងកន្លែងកើតហេតុបាទនៅនឹងចំណុចស្តុប92បាទកែងនៅផ្លូវអឺហាណូយហ្នឹងគឺបានបុកបាទមកមកទំហឹងរះយកតែម្ដងមកឲ្យរថយន្តខូចខាតរហូតដល់3គ្រឿងម៉ូតូមួយគ្រឿងរងខាខូចខាតតិចតួចក៏ទៅបាត់ទៅបាទគឺខ្ជិលញ៉ៃញ៉ៃច្រើន តាមការបញ្ជាក់ពីរថយន្ត Mazda ហ្នឹងថាឈប់ stop ទេបាទឈប់ចាប់ stop ហើយត្រូវបានជិតខាងលើនេះព្រុស